สุดท้ายหนึ่งสมาคมตะการบองโปเนี่ยได้สลายหนึ่งสนาหาวิสัยต่อทมยังต่อគ្នាเวิร์ลมาจูគ្នាវិញហើយជាមួយនឹងវីដេអូថ្មីថ្ងៃនេះគឺយើងមានដំណើរកម្សាន្តមួយទៅកាន់ខេត្តកំពតគឺចូលរួមខួប3ឆ្នាំរបស់បងក្រុម BC ឥឡូវនេះម៉ោង7:05ហើយឥឡូវខ្ញុំធ្វើការចេញដំណើរពីផ្ទះខ្ញុំទៅក្រាសាំងកាតិចដើម្បីជួបជុំគ្នាចេញដំណើរទៅអញ្ចឹងបងប្អូនHello បងដូរវិញមកដោះ5កន្លះHello បង Hello បងពីអ្នកមិត្តភ័ក្តិបាទបងមិត្តភ័ក្តិក៏ចូលរួមដែរបងគាត់ធ្វើល្ងាចដែរអាយ៉ៃគូចូលឥឡូវនេះគឺយើងបានមកដល់ក្រាសាំងកាតិចទួកៃឯងបងប្អូនដោយសារតែបងប្អូនយើងផ្សេងទៀតគឺគាត់អត់បានមកដល់ទេគឺយើងនៅធ្វើការរងចាំគ្នាសិននិយាយទៅបងប្អូនទាំងគ្នាឲ្យតែដល់ថ្ងៃចេញទ្រីបម្ដងគឺដេកមិនដែលលក់ទេបងប្អូនយើងក្រុមម៉ូតូអ្នកដែលស្នេហាវិស័យម៉ូតូធំពិតជាយល់អារម្មណ៍នេះច្បាស់ហើយគឺពេលល្ងាចអសុខអសប្បុរសពិសេសពេលចិត្តដល់ម៉ោងហ្នឹងទៀតគឺកាន់តែភ្លឺភ្នែកចេះបងខ្ញុំសឹងថាម៉ោង3រៀបភ្លឺគឺខ្ញុំឡើងស្លៀកពាក់ជើងអីហើយបងប្អូនគឺរំភើបហ្មងឲ្យទៅដល់ថ្ងៃចេញទ្រីបឥឡូវហ្នឹងបងដែលគាត់ចូលរួមគាត់ចាប់ដើមមកបដាហើយចឹងបងប្អូនហើយម៉ូតូមកអីក៏មានដែរបងប្អូនហើយច្រើនណាស់និយាយទៅគាត់ទៅមើលទៅរំភើបចិត្តហើយមានអារម្មណ៍ថាស្រឡាញ់ហ្នឹងគឺរៀបចំចិញ្ចនាទៅហើយបងប្អូនហើយបងប្អូនយើងមួយចំនួនទៀតគាត់មកតាមក្រោយអញ្ចឹងយើងជិះទៅជួបពួកគាត់តាមផ្លូវ Hello here Hello ជិះបានប្រហែលជា 2-3 គីឡូឥឡូវបងប្អូនយើងគាត់មកតាមក្រោយគឺបានមកជុំគ្នាហើយនៅចិត្តទំនប់7 មករាអញ្ចឹងឥឡូវគឺយើងឈប់ប្រហែលជាមួយស្តុកយើងនឹងចេញដំណើរបន្តទៅមុខទៀតនេះគឺសេតណាបងប្អូនហើយគឺវីដេអូថតមកអត់មានសំឡេងទេគឺកាមេរ៉ាបិទ mode បងប្អូនដល់ពេលអញ្ចឹងទៅភ្លេចបើកសំឡេងវាឡើងវិញដល់ពេលអញ្ចឹងទៅ record អត់មានសំឡេងឡើយនេះសេតមែនតើបាទឥឡូវមានតែដាក់វីដេអូអត់សំឡេងចែកជូនបងប្អូនជាទស្សនាទេបានមកស្ទុះភ្លេចខ្លួនឥឡូវដល់កន្លែងបាយពេលព្រឹកបងប្អូនគឺនៅកាល់តិចអង្គសោមហើយឥឡូវសំខាន់ខ្ញុំឯងទៅជិះហួសផ្លូវទៀតបងប្អូនដល់កន្លែងឈប់គេឈប់គ្រប់គ្នាខ្ញុំហួសឡើងមកដល់មុខនេះឥឡូវត្រឡប់ក្រោយទៅម្នាក់ឯងនេះ 2,000 years laterម៉ូតូ
ตัวปีใบเฮยก็ดาวมาเมื่อบางปอนยังในมาชุบชมกันในกระสังบางปอนายมาโตมาไอ้ก็เมียนในกรุ๊ปโมดสรีเนิบกำรัดนาก็เมียนในครั้งสกมายังคือสบายภายในเมื่อแมนแทนบางปอนเงี้ยแต่จงนาก็สเต็มโตได้เมื่อเฮยสลันเป็นจัดบางปอนยังเนี่ยได้สลันคือก็ได้สกเป็นแต่ปันนังง่ายบางปอนเฮยสำหรับไงนี่คือเนี่ยได้โจรวมคือเชียงใบไรมโตบางปอนอาจใบไรแต่บุญไรมโตจังหมดนาก็เมียนในเมื่อหรือบางปอนนั้นเคยคือกรุ๊ปประเภทแต่เราจ้องเบอมห้องดากาวายามห้าไอ้คือเมียงกรุ๊ปประเภทบางลูกตีไอ้กรุ๊ปสรีแต่งบางปอนยังเนี่ยได้สลันอยู่ก่อนจะสควอตเลยเดี๋ยวถ้าสำหรับบางปอนยังเนี่ยได้สลันอยู่เขาคือเคยเมียนเชียดแต่เชียดเป็นแต่นี่คือบงตุลาในขนมกรมจมูกเชื่อมคือไอบีออกกวาดจุนตนาตรมกาลติกอังตะซาวบางเตบางปอนให้กอดตลอดแต่ข้างขนมเป็นจะสร้างกอดเมียนทะเลนั่นจังบางปอนจังไงนั้นคือบางปอนยังมาจนูนคลาคือจุนตนาบันตรมอังตะซาวมาจนูนทมคือปตอตำนาตะมกเทียบางปอนคืออาจยังแต่ไปข้างกายแต่กระแลงกรรมทีตะมองให้หรือก็มาจนูนติดคือตารางโปโกเฮาบันจบแต่กรรมทีในกันในข้างคัดกายเป็นเจ็ดบางปอนเราไปที่แล้ววะเราไปที่
chả hao vậy chả hao vậy này chạm một cây nha bà thôi mà đá một cây rồi không đá chút cái đéo không bà vậy lái một cố anh Đoàn hai gì lái còn lại quan trọng là à cô đi hả cô? nhưng mà mán này bọn mình tầm một kết bọn Không bày là lá chắc sàn quên con. Bày là lá chắc sàn
ឥឡូវហ្នឹងគឺយើងឡើងមកដល់បកគោហើយគឺដល់កន្លែងលោកយាយម៉ៅគឺឡើងបកគោនេះគឺយើងឡើងទៅត្រឹមលោកយាយម៉ៅនេះទេហើយយើងមកដល់លើនេះគឺយើងសម្រាប់ប្រហែលជា1ម៉ោងទៅ2ម៉ោងទើបយើងចុះទៅក្រោមវិញដើម្បីរកបាយថ្ងៃហើយបន្ទាប់ពីបាយរួចគឺយើងនឹងធ្វើដំណើរទៅខេត្តកែបកម្មវិធីគឺធ្វើឡើងនៅខេត្តកែបដែលមានម៉ូតូចូលរួមចំនួន300គ្រឿងជាងនឹងធ្វើការដង្ហែក្បួនពីផ្សារក្តាមខេត្តកែបទៅកាន់ឆ្នេរអង្កោលជួបគ្នាវីដេអូក្រោយអរគុណបងប្អូនទាំងអស់គ្នាសម្រាប់ការទស្សនា